លោកអ្នកបានទស្សនាជាបន្តបន្ទាប់កន្លងមកហើយក្នុងកម្មវិធីកសកម្មរបស់ទូរទស្សន៍ BTV ដែលបានបង្ហាញជូនលោកអ្នកស្ដីពីការប្រើប្រាស់ឡជីវៈឧស្ម័នដោយលាមកសត្វរបស់បងប្អូនប្រជាកសិករយើងនៅក្នុងខេត្តតាកែវឡជីវៈឧស្ម័នដែលនឹងកំពុងដំឡើងលក់ជូនដល់បងប្អូនប្រជាកសិករយើងប្រើប្រាស់នាពេលនេះគឺជាផលិតផលរបស់ក្រុមហ៊ុនឡជីវៈឧស្ម័ន Etech អន្តរជាតិលោកចេងសុជាតិលោកគឺជាប្រធានគ្រប់គ្រងទូទៅរបស់ក្រុមហ៊ុនឡជីវៈឧស្ម័ន Etech អន្តរជាតិប្រចាំនៅកម្ពុជាលោកបានលើកឡើងឲ្យដឹងថាឡជីវៈឧស្ម័នប្រើដោយលាមកសត្វទាញយកបានចំហេះនិងជីធម្មជាតិយកទៅប្រកបការងារកសិកម្មនេះបច្ចុប្បន្នកំពុងតែត្រូវបានទទួលការគាំទ្រពីសំណាក់អ្នកប្រើប្រាស់នៅលើពិភពលោកដោយឡែកសម្រាប់កម្ពុជាយើងក៏ដូច្នោះដែរឡជីវៈឧស្ម័ន Etech នេះកំពុងតែចរាចរលើទីផ្សារប្រមាណជា21ខែតក្នុងចំណោមទាំង25ខេត្តរាជធានីនៃព្រះរាជាណាចក្រកម្ពុជាខេត្តដែលជាសក្តានុពលរួមមានដូចជាខេត្តបាត់ដំបងកំពង់ចាមកំពង់ធំព្រៃវែងតាកែវនិងខេត្តមួយចំនួនទៀតដោយសារតែឡជីវៈឧស្ម័ន Etech មានប្រយោជន៍ច្រើនសម្រាប់អ្នកប្រើប្រាស់ពិសេសសម្រាប់បងប្អូនប្រជាកសិករយើងម្ល៉ោះហើយទើបជាបន្តបន្ទាប់គេនាំគ្នានិយមប្រើប្រាស់ដោយគ្រាន់តែមានលាមកសត្វដែលគេចិញ្ចឹមក្នុងលំនៅឋានប្រមាណតែ2ទៅ3ក្បាលប៉ុណ្ណោះអាចផ្គត់ផ្គង់ឡជីវៈឧស្ម័នបានគ្រប់គ្រាន់ហើយលោកច័ន្ទពៅនិងភរិយាខួនផារីរស់នៅក្នុងភូមិស្ដុកព្រៃឃុំត្រពាំងសាបស្រុកបាទីខេត្តតាកែវក៏បានជាវហើយពេលនេះកំពុងតែដំឡើងឡជីវៈឧស្ម័នយកមកប្រើប្រាស់ដែរលោកកេងសុជាតិដែលជាប្រធានគ្រប់គ្រងទូទៅក្រុមហ៊ុនឡជីវៈឧស្ម័ន Etech ប្រចាំនៅកម្ពុជាលោកបានឲ្យដឹងកាលពីសប្តាហ៍មុនក្នុងកម្មវិធីកសកម្មរបស់ទូរទស្សន៍ BTV មកថាការដំឡើងឡជីវៈឧស្ម័ននេះគេត្រូវប្រើប្រាស់រយៈពេលប្រមាណជាជាង3ម៉ោងនោះនឹងរួចរាល់ហើយបច្ចុប្បន្នអ្នកបច្ចេកទេសរបស់ក្រុមហ៊ុនគេមានជំនាញនៅក្នុងការងារនេះម្ល៉ោះហើយគឺมันមានអ្វីចោទជាបញ្ហានោះទេមួយវិញទៀតឡជីវៈឧស្ម័ននេះគឺมันមានលក្ខណៈស្មុគស្មាញឡើយចំពោះឧបករណ៍បរិការទាំងនេះងាយស្រួលក្នុងការដំឡើងប៉ុន្តែចំពោះប្រសិទ្ធភាពនៃការប្រើប្រាស់និងគុណភាពគឺល្អប្រសើរអ្នកប្រើអាចប្រើប្រាស់បានរហូតដល់រយៈពេលប្រមាណជាជាង25ឆ្នាំឯណោះបងប្អូនប្រជាកសិករយើងប្រើប្រាស់ឡជីវៈឧស្ម័ននេះចំណុចសំខាន់របស់គេដែលសម្រាប់ចិត្តប្រើប្រាស់ដោយសារតែគេយល់ថាគេមានចិញ្ចឹមសត្វផងនិងដាំដំណាំផងម្ល៉ោះហើយបើគេប្រើប្រាស់ឡជីវៈឧស្ម័នគេទទួលបានជីធម្មជាតិដែលជាកាកសំណល់ចេញពីឡសម្រាប់ដាក់ដំណាំហើយគេនៅទទួលបានចំហេះសម្រាប់យកទៅប្រើប្រាស់ក្នុងផ្ទះបាយបានថែមទៀតហើយចំពោះឡជីវៈឧស្ម័ននេះសម្រាប់អ្នកជាវគឺទទួលបាននៅជើងក្រានមួយព្រមទាំងឆ្នាំងដាំបាយមួយផងដែរសម្រាប់យកមកប្រើប្រាស់ដោយជើងក្រាននេះគេត្រូវតភ្ជាប់ទៅនឹងឡជីវៈឧស្ម័នតាមលក្ខណៈបច្ចេកទេសដែលអ្នកជំនាញនៃក្រុមហ៊ុនធ្វើការដំឡើងយ៉ាងត្រឹមត្រូវនិងធ្វើការបង្ហាត់បង្ហាញឲ្យអតិថិជនយល់ដឹងពីការប្រើប្រាស់បានដោយច្បាស់លាស់ទៀតផងច
ំពោះអតិថិជនដែលបាននឹងកំពុងតែប្រើប្រាស់ឡជីវៈអ៊ូស្មានតួយ៉ាងដូចជាក្រុមគ្រួសារអ្នកស្រីខាត់សាអែមនិងស្វាមីផាន់ឌីមគ្រួសាររបស់គាត់បានជាវឡជីវៈអ៊ូស្មាននេះមកប្រើប្រាស់ជាយូរឆ្នាំមកហើយដែរគ្រួសាររបស់គាត់មានចិញ្ចឹមជ្រូកគាត់បានយកលាមកជ្រូកសម្រាប់ដាក់ឡជីវៈអ៊ូស្មានអេថិកជាប្រចាំថ្ងៃគេអាចទាញយកនៅចំហេះសម្រាប់ផ្គត់ផ្គង់ផ្ទះបាយរបស់គេហើយកាកសំណល់ពីចំហេះគេក៏យកទៅដាក់ដំណាំថែមទៀតគ្រួសារអ្នកស្រីខាត់សាអែមបានដាំត្រសក់នៅក្បែរលំនៅឋានរបស់គាត់ដំណាំត្រសក់ដែលគេបានដាំមានផ្លែផ្កាច្រើនហើយក៏ត្រូវបានប្រមូលផលជាហូរហែផងដែរជីសម្រាប់ដាក់ដំណាំត្រសក់របស់គ្រួសារអ្នកស្រីខាត់សាអែមគាត់មិនដែលយកថវិកាចំណាយទៅទិញនោះឡើយគេប្រើប្រាស់តែកាកសំណល់ពីឡជីវៈអ៊ូស្មាននេះបានដោយគ្រប់គ្រាន់ហើយចំពោះទិន្នផលក៏ទទួលបានច្រើនបង្គួរដែរគេអាចទទួលបានប្រាក់មួយចំនួនពីការងារដាំដុះនេះបន្ទាប់ពីលោកអ្នកបានទស្សនាជាបន្តបន្ទាប់ស្ដីពីការដំឡើងឡជីវៈអ៊ូស្មាន អេថិកនៅក្នុងក្រុមគ្រួសារលោកច័ន្ទពៅនិងភរិយាខួនផារីស្ថិតនៅក្នុងស្រុកបាទីក៏ដូចជាសកម្មភាពការងាររបស់ក្រុមគ្រួសារអ្នកស្រីខាត់សាអែមនិងស្វាមីផាន់ឌីមស្ថិតនៅក្នុងស្រុកសំរោងខេត្តតាកែវជាហូហែរួចមកកម្មវិធីកសកម្មរបស់ទូរទស្សន៍ BTV សូមផ្សាយជូនទស្សនាជាបន្តទៀតស្ដីពីការប្រើប្រាស់ឡជីវៈអ៊ូស្មានដើម្បីទាញយកចំហេះនិងជីធម្មជាតិសម្រាប់ដាក់ដំណាំលោកចេងសុជាតិប្រធានគ្រប់គ្រងទូទៅនៃក្រុមហ៊ុនឡជីវៈអ៊ូស្មាន អេថិកអន្តរជាតិប្រចាំនៅកម្ពុជាលោកនឹងរំលឹកម្ដងទៀតបន្ថែមបន្តិចស្ដីពីការប្រើប្រាស់ឡជីវៈអ៊ូស្មាន អេថិកបន្ទាប់មកយើងនឹងសន្ទនាជាបន្តជាមួយអ្នកស្រីខាត់សាអែមជាអ្នកប្រើប្រាស់ឡជីវៈអ៊ូស្មាន អេថិកនេះសូមលោកអ្នកទស្សនាវគ្គបញ្ចប់ដែលមានខ្លឹមសារដូចតទៅសូមជម្រាបជូនដល់លោកលោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ផ្សាយជូនលោកអ្នកនៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 9:30 នាទីរហូតដល់ម៉ោង 10:30 នាទីយប់និងផ្សាយជូនលោកអ្នកនាងឡើងវិញនៅថ្ងៃអាទិត្យវេលាម៉ោង 6:00 រហូតដល់ម៉ោង 7:00 ព្រឹកសូមលោកលោកស្រីអ្នកនាងកញ្ញាតាមបានទស្សនាជាបន្តបន្ទាប់ដូចតទៅនេះជាទីគោរពនិងជាទីមេត្រីចាលោកអ្នកនាងបានឃើញហើយសកម្មភាពក្រុមការងារកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV បានបង្ហាញជូនលោកអ្នកនាងគឺស្ថិតនៅក្នុងឃុំជំរះពេនស្រុកសំរោងខេត្តតាកែវហើយឥឡូវនេះនាងខ្ញុំកំពុងតែស្ថិតនៅក្នុងលំនៅឋានរបស់បងខាត់សាអែមបងបាននឹងកំពុងតែប្រើប្រាស់ឡជីវម៉ាស់ដោយលិមួកសត្វណាបាទឡជីវអាស្មាន អេថិកអន្តរជាតិគាត់បានតម្លើងឡនឹងមួយគឺចាប់តាំងពីខែ4ឆ្នាំ2018អឡងមួយនេះវាអាចបំលែងលិមួកសត្វទាំងអស់ហ្នឹងឲ្យទៅជាគេសម្រាប់ដាំស្លោជារៀងរាល់ថ្ងៃហើយមួយវិញទៀតក្រៅពីបានគេហើយគឺឡនេះវាអាចផលិតទៅជាជីសរីរាង្គក្នុងមួយឆ្នាំឡនេះមួយវាអាចផលិតបានរហូតដល់20តោនបាទជីសរីរាង្គបាទអញ្ចឹងច្រើនមែនទេបានច្រើនណាស់លោកអ្នកនាងចាបើបានច្រើនអញ្ចឹងប្រកាសជាចំណេញហើយណាត្រឹមត្រូវ 100% បងការមានឡជីវអស្មាននេះមួយហ្នឹងគឺគាត់ចំណេញច្រើនមែនទេទីមួយគឺគាត់ចំណេញពេលវេលាតាមការសម្ភាសទៅលើអតិជនដែរគាត់ធ្លាប់ប្រប្រាស់ឡរបស់យើងហ្នឹងកាលពីមុនគឺគាត់ចំណាយពេលរហូតដល់20ម៉ោងក្នុងមួយសប្តាហ៍ដើម្បីទៅរកអុសហើយនឹងយកអុសមកដល់ផ្ទះគាត់កាប់ច្រាំហាលអុសអញ្ចឹងបងអញ្ចឹងពេលប្រាឡរនេះហើយគាត់ចំណេញពេលវេលាទី2គឺឡរនេះវាផលិតបានហ្គាសសម្រាប់ដាំស្លអញ្ចឹងមានន័យថាគាត់ឈប់អស់លុយទៅទិញហ្គាសទៀតហើយបាទគឺគាត់បានហ្គាសហ្វ្រីចេញមកពីលាមកសត្វដែលគាត់ចិញ្ចឹមតែម្ដងបាទទី3គឺវាផ្ដល់ថាប្រយោជន៍ធំបំផុតហ្នឹងគឺជីសរីរាង្គបានរហូតដល់20តោនក្នុងមួយឆ្នាំរាល់ព្រឹកគឺគាត់ចាក់
លីមួកគោក្បីឬក៏ជ្រូកហ្នឹងមានន័យថាមួយធុងពេត្រូពេញទៅហើយទឹកមួយធុងពេត្រូ50 50គាត់គោវាអំបត់មកគាត់ចាក់ចូលអាកន្លែងស៊ីឡៅហ្នឹងទៅបាទហើយនេះគឺតយោដែលវាតទៅគេះនៅផ្ទះបាយរបស់គាត់ហើយតយោយើងឃើញនៅខាងក្រោយនេះគឺក្រៅពីបានគេះវាហើយបាទលីមួកដែលវាអស់គេះហ្នឹងទៅវារុញចុះមកក្រោមវិញបាទហើយវាតាមអាកន្លែងកែងនេះហើយវានៅលើនេះបាទឃើញនៅខាងលើហ្នឹងគឺអាហ្នឹងគេហៅថា bio slurry គឺជា G បាទបាទគឺ G ទេពេលណាដែលយើងយកលិមួកកើបនៅកន្លែងក្រោកគោយកអញ្ចឹងយើងហៅលិមួកយើងចាក់ចូលក្នុងនេះដល់ពេលវាចេញមកវិញគេលេងហៅលិមួកបាទអាហ្នឹងគេហៅថាទៅជា G វិញលេងដោយសារវាលេងមានក្លិនទៀតហើយអូបាទគេថាវាអស់ជាតិពុលហើយបាទវាអស់ជាតិហើយពួកជាតិពុលជាតិស្អុយហ្នឹងគឺគេហ្នឹងឯងគ្រួសារដែរគាត់មានសមាជិកក្រុម10នាក់តើដោយសារនេះវា3គីបកន្លះបងបាទចាំបើសិនតែគាត់មានគ្រួសារក្រុម10នាក់ហើយគាត់គូមានគូ2ក្បាលឡើងទៅជ្រូក4ក្បាលកំបី2ក្បាលគាត់អាចប្រើប្រាស់ឡជីវអស្មានមួយនេះបានអញ្ចឹងឥឡូវមកណាណាអូអ្នកស្អែមអូកំប៉ុងនោះដាក់អាក្រាស់ហ្នឹងដាំបាយហ្នឹងមកអ្នកស្អែមជួបបន្តិចមកក្រានបាយគាត់បងចាអញ្ជើញមកបងមើលសុំជួបបន្តិចចាអ្នកស្អែមហើយអ្នកស្អែមចាស្អែមខ្មៅស្ទើហ៎ចាចាហ្នឹងហើយហើយពួនធ្វើអីមិញពួនពួនដាំបាយអ្នកកំពុងឆ្នាំគេគុនធ្វើឆ្នាំចាតែអ្នកតកៅពួនដាំបាយពួនដាំបាយហ៎បែបចំណប់បងអូហ្នឹងហើយនិយាយពីអ្នកស្អែមតូចច្រឡឹងណាចាអឺឈរទៅចិត្តអូនជាតិទៅឡើងទៀបស្រឡះហ៎ទៀបស្រឡះចាអូនជាតិបានអតិថិជនមួយពិសេសហ៎ណាបាទពិសេសមែនតើបងហ្នឹងហើយចាតែមិនតែមួយនោះយើងមានច្រើនទៀតចាមានពាន់ចំណោមអ្នកភូមិណាអ្នកភូមិនេះប្រើពី3នាក់ទៀតចាចាអញ្ចឹងថ្ងៃហ្នឹងកិត្តិយសហាបានអ្នកស្អែមបានឲ្យចូលមកក្នុងលំនៅឋានបានទៅសក់ញ៉ាំទីខ្ញុំជឿកិត្តិយសរបស់ខ្ញុំដែរចាអូយឥឡូវហ្នឹងមកបាននិយាយគ្នាក្រុមការងារហ្នឹងភ្លក់ទៅសក់ដល់ហើយឬទៅសក់សរីរាង្គចាសរីរាងហ្នឹងឲ្យប្រើជីឡទៅមានរសជាតិផ្អែមចាហ្នឹងហើយទៅយើងបេះយូរក៏ដោយក៏នៅតែហូបទៅមានជាតិដែរចាហ្នឹងហើយចាផ្អែមមកទៅសក់ចាផ្អែមហ្នឹងហើយអីលោកអ្នកនាងហើយចឹងទៅសក់របស់អ្នកស្អែមផ្អែមហ្នឹងហើយចាំផ្អែមដូចឈ្មោះចឹងហ្នឹងចាអូចាអូអញ្ចឹងក៏អញ្ចឹងណាប៉ុន្តែឥឡូវថ្ងៃនេះរីករាយយើងបានជួបជុំគ្នាហើយនៅពេលដែលបានទទួលព័ត៌មានថាអ្នកស្អែមបានធ្វើការងារទទួលបានជោគជ័យជាពិសេសការប្រកបរបរកសិកម្មណាដល់បានជោគជ័យអញ្ចឹងក៏ចាប់អារម្មណ៍តាមលោកសុជាតិណាលោកសុជាតិទសាចាថាគ្រាន់តែយកមកដាក់ប្រើប្រាស់ហ្នឹងអូគាត់ទូរស័ព្ទត្រឡប់ទៅវិញថាគាត់ចំណេញណាស់អីណាអញ្ចឹងឥឡូវនេះជួយជូនលោកអ្នកនាងតិចមើលមូលហេតុឯងបានសម្រេចចិត្តតំណាក់តំណងមួយអូនសុជាតិឲ្យប្រើប្រាស់ឡជីវអស្មានចាមុនដំបូងគេផ្សព្វផ្សាយពីឡហើយផ្សព្វផ្សាយទៅខ្ញុំចាប់អារម្មណ៍គឺខ្ញុំពងដាំតំណាំទៅពេលខ្ញុំដាំទៅវាឆាប់ខូចអីចឹងណាបេះបានតិចហើយផ្លែវាអត់សូវល្អអីចឹងទៅដល់ពេលផ្សព្វផ្សាយអញ្ចឹងខ្ញុំក៏ចាប់អារម្មណ៍ខ្ញុំក៏ទិញនឹងក្នុងរយៈពេល4ខែមកខ្ញុំបង់ទៅខាងក្រុមហ៊ុនរួចចាទិញជឿចាទិញជឿ4ខែចាមិនជឿបងរំលោះចាបងរំលោះ4ខែចាហ្នឹងហើយដល់ពេលយើងដាំទៅសក់បានយើងយកលុយយកបង់ហើយដល់ពេលខ្ញុំប្រើទៅងាយស្រួលទី1ខ្ញុំមានអាឆ្នាំងបាយនោះចុះទៅស្អិនច្រាបហ្មងចាអញ្ចឹងងាយស្រួលខ្ញុំគ្រាន់ណាពេលខ្ញុំទៅបេះទៅសក់អញ្ចឹងងាយស្រួលគឺខ្ញុំដាក់ឆ្នាំងបាយចោលទៅពេលខ្ញុំជប់បេះទៅសក់គឺបាយស្អិនតែម្ដងចាងាយស្រួលណាស់ហើយមួយទៀតអត់មានភ័យរឿងខ្ទប់រឿងអីទេហើយបាយក៏ឆ្ងាញ់ដែរហើយនិយាយទៅហើយបើស្លវិញនិយាយពីលឿនគ្រាន់ណាដាំតា5នាទីទឹកពុះហើយចាស្លស្អិនហើយអញ្ចឹងខ្ញុំប្រើពេលចំណាញ់ពេលវេលាចាហើយមួយទៀតគឺខ្ញុំយកដាក់លើសក់គឺល្អមែនតើមុនពេលខ្ញុំដាំកាលពីអត់ទាន់ប្រើជីឡគឺខ្ញុំជួសកូនរហូតខ្ញុំដាក់តាមអាចន្លោះរូនដាំកូនហ្នឹងគឺខ្ញុំត្រូវការជួសកូនយ៉ាងហោចក៏2 300កូនដែរក្នុងមួយចកាដី10អាទៅ20អាហ្នឹងតែដល់ពេលខ្ញុំមុនដាំអញ្ចឹងគឺខ្ញុំលាយជាមួយទឹកហើជីឡ 50% ទឹក 50% ហើយខ្ញុំយកទៅស្រោចតាមចន្លោះកូនវាហ្នឹងទៅដល់ពេលខ្ញុំដាក់កូនដាំទៅគឺបានន័យថាកូនសសក់វាងាយស្រួលចាប់ឫសលឿនចាហើយអត់ងាប់កូនទេចាអញ្ចឹងល្អមែនទែនហើយអញ្ចឹងអ្នកចិត្តហ្នឹងក៏តែងតែមកសុំក្នុងការប្រើប្រាស់ដែរអញ្ចឹងខ្ញុំចែកដល់អ្នកចិត្តខាងខ្ញុំដែរចាគិតលុយអត់គិតលុយផងដោយសារកាលពេលខ្ញុំធ្វើខ្ញុំសុំ
អាចគោគាត់ខ្ញុំមកដាក់ដោយសារខ្ញុំអត់គ្រប់ទេអញ្ចឹងខ្ញុំសុំពួកគាត់ដែរដល់ពេលខ្ញុំបានខ្ញុំចែកដល់ពួកគាត់វិញចា៎ទេបាបធននឹងល្អខ្ញុំជួបនេះឲ្យលោកសុជាតិលើកឡើងពីខាងដើមមកថាភូមិស្រុកនឹងចិត្តល្អចាចាចាហ្នឹងឯងយើងធ្វើអញ្ចឹងទៅបាបធនចារំលែកចាបាបធនចារំលែកចាសុជាតិអញ្ចឹងបានជាការងាររបស់គាត់ទទួលបានជោគជ័យហ្នឹងគេល្បីថាអ្នកស្អែមហើយនឹងអ្នកឌីនដែលជាស្វាមីបកកែនៅឧស្សាហ៍ចាហ្នឹងហើយនឹងឧស្សាហ៍ដល់ឧស្សាហ៍អញ្ចឹងឃើញទេតែគេថាគ្របណាឆ្នាំនឹងរឿងអីមិនជោគជ័យចាចាចាប៉ុន្តែចឹងចង់សួរមួយទៀតឥឡូវនឹងមិនទាន់សួរពីការប្រើប្រាស់ឲ្យលំអិតទេណាចាចាចឹងចឹងនិយាយសួរថាការរៀបរាប់នឹងដូចជាក្បោះក្បាយហើយស្ដាប់ទៅហាក់ដូចជាអ្នកមានការយល់ដឹងណាហើយចង់ដឹងពីខាវិការប្រកបរបរកសិកម្មជាលក្ខណៈគ្រួសារនឹងមានធ្វើអីទៀតអត់អឺខ្ញុំជាគ្រូមតៃបង្រៀនស្ម័គ្រចិត្តនៅសហគមន៍អូជាអ្នកគ្រូចាអូជឿសួរអ្នកគ្រូចាខ្ញុំអត់ដឹងសួរជាតិឯងអត់ប្រាប់មកអ្នកគ្រូចាខ្ញុំស្ម័គ្រចិត្តទេចាតែឥឡូវអរគុណដែរដែលរដ្ឋគាត់យកចិត្តទុកដាក់ណាខាងរដ្ឋក៏ខ្ញុំជាប់បានគ្រូកិច្ចសន្យា2ឆ្នាំហើយដែលគាត់យកចិត្តទុកដាក់គាត់ចុះមកខាងទីការិយាល័យអប់រំស្រុកដូចជាខេតអីគាត់ចុះមកមើលសាលាហើយជួយផ្ដល់ជាបច្ចេកទេសការបរិញ្ញាបត្រឯឡូវជាប់ស្តង់ដារទៅរដ្ឋដែរចាអបអសតោចាអញ្ចឹងបានថានៅពេលដែលយើងចេះតែបានសុខសន្តិភាពទៅយើងបង្កើនធនធានមនុស្សក៏បានច្រើនដែរចាហ្នឹងហើយចាឥឡូវតួយ៉ាងមិញហ្នឹងអ្នកស្អែមលើកឡើងថាអ្នកស្អែមបានចូលជាគ្រូជាប់កិច្ចសន្យាមែនប៉ុន្តែទទួលបានលក្ខខណ្ឌឯដូចយើងគ្រូពេញសិនអញ្ចឹងចាចានេះដោយសារតែការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលចាចាហ្នឹងហើយហើយមួយវិញទៀតឥឡូវយើងលើកឧទាហរណ៍យុវជននេះសុជាតិឈរនៅចិត្តចាហ្នឹងហើយបើសិនជាសុជាតិអត់មានការយល់ដឹងអត់មានចំណេះដឹងខ្ពង់ខ្ពស់ហ่าសុជាតិមិនអាចធ្វើការនឹងបានទេព្រោះការងារនេះសុជាតិទទួលបានន័យថាគ្រប់គ្រងទូទៅនៅក្នុងស្រុកខ្មែរយើងហ្នឹងស្រុកខ្មែរយុវជនកម្ពុជាបាទខ្លាំងណាស់ធ្វើការមួយបាត់ទេហ่าចាស្អែកមិនចឹងចាចានេះហើយដែលយើងចង់និយាយថានៅពេលដែលស្រុកយើងមានសន្តិភាពអញ្ចឹងទៅយើងចេះតែធ្វើអីបានស្រួលត្រឹមត្រូវបងបាទហើយឥឡូវនឹងស្រួលចេះទៀតសុជាតិដឹងហ៎ព្រឹកមិញយើងមកមិនស្លូវផ្សេងគ្នាមែនទេយើងមកជាមួយគ្នាណាហើយសុជាតិឯងភ្ញាក់ថាមិនបានជាបងមករកផ្ទះអ្នកស្អែមឃើញមែនទេបាទបងបើពីដើមរត់ឃើញណាអត់ឃើញដើរស៊ូគេច្រើនណាបាទវល់នឹងតែឥឡូវគេធ្វើម៉េចខចាងាយហើយបើអត់ខលគេត្រូវធ្វើម៉េចទៀតយើងមើល GPS តែថ្ងៃសុជាតិគ្រាន់តែប្រាប់កន្លែងទីតាំងឯងមកយើងណូតគោលដៅឲ្យច្បាស់មកយើងកំណត់ទៅវាបង្ហាញយើងរហូតហ្នឹងចាហើយដល់អញ្ចឹងបងប្អូនកាមេរ៉ាណាដែលខ្វែងខ្វែងដោយសុជាតិអីលើគេថាចេះចុះបងខ្ញុំឆ្ងល់ពីសម័យដើមចាស់ចាស់គេតាក់តងគ្នាមិនខ្មិចហ្នឹងយ៉ាប់ដែរហ្នឹងសេសមុតនេះអត់ចេះសេសមុតអត់អីហ្នឹងអញ្ចឹងបានថាហ្នឹងហើយល្អណាស់ឥឡូវហ្នឹងជាវាសួរមកការប្រើប្រាស់វិញណាមុនហ្នឹងលោកសុជាតិបានរៀបរាប់ជូនដល់លោកអ្នកឲ្យថាការប្រើប្រាស់នេះគឺយើងត្រូវធ្វើអញ្ចឹងចេះចេះកំណត់អីអញ្ចឹងមិនអាចប្រើប្រាស់បានឥឡូវនេះសូមជម្រាបសួរដល់អ្នកស្អែមវិញមុនដំបូងមានចំនួនទុកចិត្តថាអាចប្រើបាន 100% ហ្មងឯងដែលសម្រាប់ចិត្តជាវនេះអឺសម្រាប់ចិត្តជាវខ្ញុំមុនដំបូងគិតថាដល់ប្រើគ្រប់អត់ទេគិតចឹងដែរប៉ុន្តែសំខាន់ខ្ញុំថាបានជីដល់ពេលខ្ញុំយកមកប្រើទៅគ្រប់សម្រាប់គ្រួសារខ្ញុំ6នាក់វៃគីបកន្លះហ្នឹងគឺគ្រប់បបោតែម្ដងគ្រាន់តែពេលខ្លះវានៅពេលមេតិចវាអត់សូវគេគ្រប់ដែរប៉ុន្តែពេលមេក្តៅចេះបាច់ភ័យគឺប្រើអត់អស់ផងចាយើងមិនភ្លេចគិតរឿងមេតិចមេក្តៅអញ្ចឹងបើកណាមេក្តៅអាកម្លាំងធម្មពលអាវាឡើងខ្ពស់គាត់បាទចាអូចុះអាហ្នឹងយើងអាចស្តុកទុកបានទេស្តុកទុកប្រើខែភាសាបានទេអាហ្នឹង